reincarnation. ទេវតាបងប្អូនអាសនៈទេវតាឆ្នាំថ្មីរៀបចំស្អាតដាក់ផ្លែឈើហើយឈើច្រើនមុខស្គរទូស្គរធំស្គរមានខ្មុកI'm nervous, it's just...